លោកនាងកញ្ញាស្ដាប់វត្តមានប្រចាំថ <jerky> <skrisa> ្ងៃដែលមានមេត្តាដូចតទៅគ្រប់កម្មសុខាថាប្រតាងប្រឆាំងរូបលោកគឺคล้ายๆនឹងបង្ខូចកិត្តិយសរបស់លោកប្រធានពូសាននឹង मंत्री សង្គមស៊ីវិលស្នើអឲ្យតាមាការដំឡើងសកម្មជនប្រប្រឆាំងលោកសុកចន្ទថាក្រោយពីម្ដាយស្លាប់ មិនស្ថាប័នសង្គមស៊ីវ៉ៃបានណែនាំឲ្យស៊ើបអង្កេតករណីកម្មករក្រុមហ៊ុនរ៉ែមៀ៣នាក់បានស្លាប់នៅខេត្តព្រះវិហារគណៈកម្មាធិការពិភពលោកផ្ដាល់ហិរញ្ញវត្ថុថ្មីដើម្បីគ្រប់គ្រងដល់ការស្ដារសេដ្ឋកិច្ចរបស់កម្ពុជានិងភាពធនរយៈពេលវែងរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតតាមជាបន្តទៅទៀតនេះនាងខ្ញុំមកសាធារណីសំជួលព័ត៌មានទាំងនោះពืស្ដារ លោកណានីកេតីមេត្រីសាលាដំបូងរាជទិនីភំពេញក្រុងប្រកាសសារក្រមសំណុំរឿងលកកំសុខាពពន់និងសំណុំរឿងកបាត់ជាតិនៅតាមខេមមានីខាំងមុខក្រោយពីបានបတ်បញ្ចប់តាមនាកาลការវិជប់ថ្ងៃទី21ខែធ្នូម្សិលមិញជា ಮಂತ್ರಿ សង្គមសុខារំផឹងថាតុលាការនិងផ្ដោយុតិធធដល់មេបពប្រឆាំងរូបនេះជាភិរដ្ឋទិនីវ៉ាស៊ីនតោនលោកយ៉ាងច័ន្ទរារីការព័ត៌មាននេះ តុលាការក្រុងភ្នំពេញបានសម្រេចបដិបិសាចសវនាកាសសំណុំរឿងរបស់លោកកឹមសុខាទាំងស្រុងហើយក្រោយចំណាយពេលវិលីអស់រយៈពេលជាង5ឆ្នាំជំនាញបន្ទាប់ទៀតនោះគឺការរងចាំសាលក្រមដែលតុលាការក្រុងប្រកាសនៅថ្ងៃទី3ខែមីនាឆ្នាំ2023ខាងមុខអ្វីត្បិតតែសវនាកាសបានបដិបិសាចទៅហើយមែនក៏ប៉ុន្តែសម្រាប់លោកកឹមសុខាលោកមិនដែលពេញចិត្តឡើយចំពោះការចាត់ប្រកាសនេះ ជាពិសេសផោះតាងទាំងឡាយដែលគេយកមកប្រើដើម្បីដាក់បន្ទុកលើរូបលោកលោកកម្មសុខាបានថ្លែងដោយគ្ល័យទៅកាន់ក្រុមអ្នកសារព័ត៌មាននៅខាងមុខតូឡាការក្រុងភ្នំពេញកាលពីយប់ថ្ងៃទី21ធ្នូថាផោះតាងដែលគេប្រើដើម្បីដាក់បន្ទុកលើរូបលោកនេះគឺជាផោះតាងខ្លាញ់ខ្លាយផោះតាងខ្លាញ់ខ្លាយផោះតាងខ្លាញ់ខ្លាយយ៉ាងមកជិតដល់ចឹងអរគុណ អ uh, uh, ើខ្ល้ายមិនទេដល់មកឯងខ្ល้ายមិនដៃប៉ះខ្ល้ายចាប់ចោលពីខ្ញុំវិញនិយាយខូចចានិយាយបកខូចខ្ញុំទៀតចាចាចាជាមួយគ្នានេះសហមេធាវីរបស់លោកកឹមសុខាអ្នកស្រីមីសុភារីអះអាងជាថ្មីទៀតថាលោកកឹមសុខាមិនបានប្រព្រឹត្តល្មើសច្បាប់ដោយការចោតប្រកាននោះឡើយអ្នកស្រីបញ្ជាក់បន្ថែមថា ផោះតាំងដែលភិក្ខុដើមមិនដឹងយកមកប្រើនោះគឺມັນត្រឹមត្រូវហើយពីព្រោះជាវីដេអូកាត់តសម្តីរបស់លោកកម្មសុខាផោះតាំងនេះយើងមិនដាក់បន្ទុកទី1ផោះតាំងហ្នឹងវាកាត់តណាដែលកាត់តហ្នឹងគឺវាអត់ធំត្រូវទេវាខ្លែងខ្លាយហើយពីព្រោះវាតពិតមែនហើយមិនមែនមាននេះថាអង្គស្រង់យកសម្តីមកផ្នែកតិចអត់ទេគឺកាត់មកកង់យកមកកង់ទៀតយកមកគុំគុំចូលគ្នាអញ្ចឹងហើយហើយបើយើងមើលវីដេអូកាត់តយើងអត់ដឹងកន្លែងតទេយើងគិតថាគាត់និយាយអញ្ចឹងមកទាំងអស់តែម្ ព្រឹត្តិកម្មរបស់លោកកឹមសុខានឹងមេធាវីរបស់លោកនេះគឺក្រោយពេលតុលាការបានបដិបដិបញ្ចប់សវនាការលើកទី63ចាប់ផ្ដើមតាំងពីព្រឹករហូតដល់ម៉ោងប្រមាណ9យប់ដែលជាសវនាការចុងក្រោយនៃសំណុំរឿងនយោបាយដ៏ធំមួយនេះនៅក្នុងសវនាការនេះតំណាងអัยការលោកប្លង់សុផលបានស្នើទៅប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកកោយសៅឲ្យចែង ਦੇ ការឃុំខ្លួនលោកកឹមសុខាដាក់ពន្ធនាគារជាលើកទី2និងស្នើឲ្យដាក់ទោសបន្ទាយទៅលើលោកកឹមសុខាទៀតផង តំណាងអាយកាដដាលនេះធ្លាប់បានស្នើទៅតុលាការអោវចាប់ខ្លួនលោកកឹមសុខាម្ដងរួចមកហើយកាលពីខែមិថុនាដោយចោទថាលោកកឹមសុខាបានល្មើសបំរាមតុលាការដោយបានធ្វើសកម្មភាពនយោបាយទន្ទឹមគ្នានេះមេធាវីរដ្ឋាភិបាលវិញពួកគេបានប្រមានប្តឹងទៀមទៀងសំណងជំងឿចិត្តពីលោកកឹមសុខាបន្ថែមទៀតក្រោយពេលតុលាការប្រកាសសាលក្រមសំណុំរឿងនេះ មេធាវីរដ្ឋាភិបាលបានដាក់សេចក្តីសន្និដ្ឋានកម្រាស់ជាង80ទំព័រដែលផ្ដោតសំខាន់ទៅលើការចោតប្រកាសថាលោកកឹមសុខារៀបចំគម្រោងធ្វើបដិវត្តពណ៌ដើម្បីផ្តួលរំលំរដ្ឋាភិបាលអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឲ្យដឹងថាសេចក្តីសន្និដ្ឋានរបស់មេធាវីរដ្ឋាភិបាលផ្ដោតសំខាន់ទៅលើការថ្លែងរបស់លោកកឹមសុខាកាលពីឆ្នាំ2013នៅប្រទេសអូស្ត្រាលី លោកយល់ថាវីដេអូនៃការថ្លែងរបស់លោកកឹមសុខានេះគឺជាផុសតាងដាក់បន្ទុកដល់រឿងមមគាត់នឹងថាគាត់បានជប់ជ័យតាមតែដែងផែនការរបស់គាត់នឹងតែជប់ជ័យនឹងវាចូលទៅរឿងជប់ជ័យរបស់រាជរដ្ឋាភិបាលទៅវិញទេតាំងតែពីដើមដំបូងមកមេធាវីរដ្ឋាភិបាលតំណាងគណបកប្រជាជនកម្ពុជានឹងតំណាងអាយកាហាក់គ្មានផុសតាងអ្វីផ្សេងដើម្បីចាត់ប្រកាសលោកកឹមសុខាឡើយក្រៅពីសំអាងទៅលើវីដេអូនេះ ក៏ប៉ុន្តែបើតាមមេធាវីលោកកឹមសុខានិងអ្នកតាមដានសហវនាកាវីដេអូនោះគឺត្រូវបានគេកាត់តរុយទៅហើយមិនមែនជាវីដេអូដើមទាំងស្រុងដែលលោកកឹមសុខាបានថ្លែងនោះទេជុំវិញរឿងនេះនយោទទួលបន្ទុកកិច្ចការទូតទៅនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតពិនិត្យឃើញថាសំណុំរឿងនេះនៅតែស្ថិតក្រោមសម្ពាធពីអ្នកនយោបាយដទៃ លោកយល់ថាលោកកឹមសុខាទំនោរជាពិបាករួចផុតពីការចោតប្រកាសនេះពីព្រោះតែបញ្ហានយោបាយនៅកម្ពុជាมันតន់មានដំណោះស្រាយនៅឡើយទេព្រោះយើងយងតើមើលសហអាណាការរាប់ឆ្នាំកลองមកដែលតើតល់នៅរឿងនេះយើងជាអ្នកតាមដានយើងមើលទៅវាហាក់ដូចជាមិនមានផុសតាងឲ្យបានគ្រប់គ្រាន់ក្នុងការចោតប្រកាសទៅលើអីដាំកឹមសុខាណា ទលាក់ការគ្រប់ភ្នំពេញដែលមានចៅក្រមភាកចរើនជាសមាជិកគណៈប្រជាជនកម្ពុជារបស់លោកហ៊ុនសែននោះបានចោតប្រកាសលោកកឹមសុខាពីបទសន្តិតិភាពឬការត្រូវរើគ្នាជាមួយរដ្ឋបរទេសដើម្បីបដូររំលំរដ្ឋាភិបាលក៏ប៉ុន្តែសហគមន៍ជាតិនិងអន្តរជាតិរីករលថា ការចោតប្រកាសទៅលើលោកកឹមសុខានេះគ្មានមូលដ្ឋាននិងជំរុញទៅរដ្ឋាភិបាលលោកហ៊ុនសែនអនុញ្ញាតឲ្យលោកកឹមសុខាមានសិទ្ធិធ្វើនយោបាយឡើងវិញដើម្បីចូលរួមប្រកួតប្រជែងការបោះឆ្នោតឆ្នាំ2023ខាងមុខសាធារណជនជាពិសេសក្រុមអ្នកគ្រប់គ្រងលោកកឹមសុខាអាចនឹងដឹកអំពីជោគវាសនារបស់លោកនៅថ្ងៃទី3ខែមីនាខាងមុខនៅពេលដែលតឡាការក្រុងភ្នំពេញប្រកាសសារក្រមសំណុំរឿងនេះក៏ប៉ុន្តែក្រុមមេធាវីនិងអ្នកសង្កេតការណ៍ ក៏បានរិះគន់តឡាកាក្រុងភ្នំពេញដែរចំពោះការពន្យាពេលជាង2ខែទៀតដើម្បីប្រកាសសាលក្រុមរឿងនេះពីព្រោះតែសំណុំរឿងនេះបានអូសបន្លាយអស់រយៈពេលជាង5ឆ្នាំមកហើយគណៈដែលលោកកឹមសុខាគឺជាអ្នកនយោបាយដែលត្រូវការសិទ្ធិនយោបាយជាចាំបាច់ដើម្បីចូលប្រឡូកនៅក្នុងឆាកនយោបាយ lang វិញឲ្យតនការបោះឆ្នោតតំណាងរាស្ត្រនៅខែកក្កដាឆ្នាំ2023ខាងមុខខ្ញុំយ៉ងច័ន្ទដារាវុទ្ធ្យុអអាស៊ីសេរីរាជការពីរដ្ឋធានី Washington យឡូនានិងជាទីមេត្រីក្នុងការអញ្ជើញទៅធ្វើជាសហប្រធាននៃកិច្ចប្រជុំកំពូលអាស៊ាននិងសហភាពអឺរ៉ុបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលបានជោគជ័យយ៉ាងធំធេងក្នុងការຈັດចាយប្រ მო មនុស្សឲ្យតែគ្រប់គ្រងโลกយ៉ាងកក់ក្ដៅក៏ប៉ុន្តែសំណួរសំខាន់សម្រាប់ប្រទេសកម្ពុជាវិញថាតើលោកមានជោគជ័យដែរឬទេក្នុងការស្ដារតំណែង đại គូពាណិជ្ជកម្មជាមួយសហភាពអឺរ៉ុប លោកសំរងសីមេបពប្រឆាំងនិងជាអ្នកជំនាញសេដ្ឋកិច្ចព្យាករថារដ្ឋាភិបាលលោកខុនសែននឹងមានវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរនៅពេលខាងមុខប្រសិនបើលោកខុនសែនមិនកែខ្លួនឬក៏មិនងាកមកស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សទៅតាមលក្ខខណ្ឌរបស់សហភាពអឺរ៉ុបទៅនោះចាសសូមលោកអ្នកនាងរងចាំស្ដាប់ការបកស្រាយរបស់លោកសំរងសីនៅជប់ថ្ងៃប្រហោះនេះដែលសម្របសម្រួលដោយលោកជុនច័ន្ទបត នារីនាងកញ្ញាក៏កំពុងស្ដាប់ការផ្សាយរបស់បុជអាស៊ីស្រីផ្សាយចេញព្រមរដ្ឋតេនី Fashion Talk ជាតํานាគ្រៀននឹងស្ដាប់ការផ្សាយរបស់បុជអាស៊ីស្រីតាមបណ្ដាញសង្គម Facebook និង YouTube <coughs> លោកនារីនាងកញ្ញាក៏អាចស្ដាប់ការផ្សាយរបស់បុជអាស៊ីស្រីតាមរយៈរលកធាតុអាកាសគ្លេឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅ ចាប់ពីព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈប៉ុស SW 9.39 MHz ស្មើនឹងកម្ពស់ 32m និងប៉ុស SW 11.85 MHz ស្មើនឹងកម្ពស់ 25m ចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះ តាមរយៈប៉ុស SW 9.39 MHz ស្មើនឹងកម្ពស់ 32m ប៉ុស SW 11.88 MHz ស្មើនឹងកម្ពស់ 25m និងប៉ុស SW 15.15 MHz ស្មើនឹងកម្ពស់ 20m ចាសសូមអរគុណ លោកណាន1.3មេត្រីកូនកូនរបស់សកម្មជនបពាឆាំងលោកសុកច័ន្ទថាដែលកំពុងជាប់ឃុំក្នុងពន្ធនាគារប្រឈមជីវភាពលំបាកក្រោយពីម្ដាយបានស្លាប់កັບពេទ្យ្វ្វៃ្វ្វៃនេះគណៈដែរអង្គកំពុងជាប់ឃុំក្នុងពន្ធនាគារហើយបានសារទុកនៅកូន៣នាក់ចាំមន្ត្រីសង្គមស៊ីវើយូឃើញថាតលាការគូបន្ធូបន្ធោចទោះនិងដោះលែងសកម្មជនបពាឆាំងរូបនេះដើម្បីអង្គគាត់បានជួបជុំក្រុមគ្រួសារ lang វិញ កូនកូនរបស់គណៈកម្មជនប្រជាចង់លោកសុកចន្ទថាកំពុងរៀបចំបនសបដាយអ្នកស្រីសោមចន្ទធូនៅបានស្លាប់ដោយសារជំងឺប្រចាំកាយកាលពីថ្ងៃទី20ខែធ្នូពួកគាត់បានដឹងថាបន្ទាប់ពីមរណភាពម្ដាយស្លាប់ទៅជីវភាពគ្រួសារជួបការលំបាកព្រោះគ្មានអ្នករកប្រាក់ផ្គត់ផ្គង់គ្រួសារដោយសារឪពុកក៏ជាប់ពន្ធនាគារហើយខ្លាចជាកូនកំព្រាគ្មានទីពឹង ពក្គឺ ਸੰ គមថាត្រូវការនឹងដោះលែងលោកអពុកដើម្បីអាចបានឬនៅជួបជុំក្រុមកសាន្តនឹងមើលថែទាំកូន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 របស់អ្នកស្រីសោមចន្ទធូសោកស្តាយដែលថ្ងៃជួនដំណាម្ដាយជាលើកចុងក្រោយតែគ្មានវត្តមានរបស់លោកអពុក ពិធីបុណ្យសពអ្នកត្រីសាមចន្ទូលដែលមានអាយុជាង50ឆ្នាំមានសាច់ញាតិនិងប្រជាពលរដ្ឋចូលរួមជាង140នាក់ហើយសពក៏ត្រូវបានដង្ហែទៅបូជានៅវត្តទួសមាធិនៅក្នុងភូមិ5ស្រុកពីមរខេត្តប្រៃវែង គុនប្រុសរបស់កម្មជនបពប្រឆាំងដែលកំពុងជាប់ឃុំលោកសុកចន្ទាគឺលោកសុកចំរានប្រប្រជពស៊ីសេរីនៅថ្ងៃទី21ខែធ្នូថាលោកឈឺចាប់ដែលពកត្រូវបានចាប់ដាក់ពន្ធនាគារហើយម្ដាយក៏ស្លាប់ចោលទៀតលោកឋានលោកទាំងម្ដាយតែនាំគ្នាដល់លក់តន្លៃដីស្ងោដើម្បីសន្តិម្មប្រតិនគរនិងសភារៈមួយចំនួនយកទៅសួរសុកតកអពកនៅពន្ធនាគារត្រពាំងផ្លុង លោកបន្តថាអ្នកម្ដាយរបស់លោករដ្ឋថ្ងៃសុកតែនំគ្នាទៅស្រែកទាមទារដល់ឡើងលោកឪពុកដើម្បីអាចមករូននៅជួបជុំក្រុមគ្រួសារឡើងវិញលោកសុកចម្រើនថាការចាត់បការណពុករបស់លោកថាតិជនក្បាត់ជាតិគឺជារឿងអយុត្តិធម៌លោកបញ្ជាក់ថាក្រៅពីរៀបចំ bond សពម្ដាយរួចលោកនៅតែបន្តទាមទារដល់ឡាការដល់ឡើងឪពុកឲ្យចាញ់ពីពន្ធនាគារដោយតែម្ដាយធ្លាប់ធ្វើកន្លងមក បានៅក្នុងកុកហើយម៉ែនៅខាងក្រៅហើយមិនធន់នឹងអីផងម៉ែក៏លាចាក់លោកពីកូនមកទៅហើយបងថ្ងៃនេះខ្ញុំនៅក្នុងផ្ទះនៅដល់3ညបងប្អូនមិញមកមិញមកមើលឲ្យគាត់ផ្ដាំផ្ញើខ្ញុំមើលបងប្អូនហើយនិយាយពីខាឈ្មោះចាប់កាឈ្មោះចាប់បង ពេលលើវាកើតទៀតណាបងគាត់វិលលឿនពេកខ្ញុំខំប្រាប់គាត់តតស៊ូម៉ែម៉ែតស៊ូឡើងមកណាប៉ាមិនទាន់ចេញពីគុកទេម៉ែខំប្រឹងឡើងម៉ែមើលតិចទៀតប៉ានឹងបានចេញហើយដល់ពេលគាត់ឆ្ល lãi តជាមួយខ្ញុំវិញគាត់ថាម៉ែទៅលេងរួយឲ្យកូនម៉ែហត់ណាម៉ែហត់ណាម៉ែដើរស្រែកតប៉ាសុំឲ្យគុយគាត់ថាគាត់ហត់គាត់ទៅលេងរួយដល់ពេលហើយបេះដូងគាត់លើកដំណើរការលោកសុកចន្ទានិងលោកត្រីសោមចន្ទធូមានកូន3នាក់ប្រុស2នាក់និងស្រី1នាក់ ដារូននៅជុំគ្នានៅក្បែរស្ពានអ្នកលឿងនៅខេត្តប្រៃវែងចំណែកក្រុមស្ត្រីថ្ងៃសុខកញ្ញាហេងបរិវិញថ្លែងថាគឺជារឿងសងវាយនឹងរុនធុតជាទីបំផុតដែលបានទទួលដំណឹងពីការបាត់បង់លោកស្រីសោមចន្ទធុកញ្ញាថាលោកស្រីគឺជាមនុស្សល្អទូបីគាត់មិនស្ូវមានចំណេះចេះដឹងខ្ពង់ខ្ពស់ក៏ប៉ុន្តែគាត់មានច័ន្ទៈនិងមនសិការហ៊ានលះបង់ដើម្បីគ្រួសារនិងយុទ្ធធម៌សង្គម កញ្ញាថាគាត់តែងតែជួយរំលែកនិងយកអាសាអ្នកជុំវិញខ្លួនហើយមិនដែលຕົកអ្នកដតៃចោលឡើយក្នុងពេលដែលអាញាធរបង្ក្រាបបណ្ដុំម្ដង ពួកខ្ញុំពិតជាមានការរំខោចចិត្តយ៉ាងខ្លាំងវាហាក់ដូចជាលឿនពេកដែលត្រូវបាត់បង់រូបគាត់ទៅទាំងដែលពួកយើងខំតស៊ូជាមួយគ្នារយៈពេល73ឆ្នាំមកហើយហើយគាត់ទៅបាត់ទាំងដែលគាត់មិនទាន់បានទទួលចិត្តិធម៌ឡើយហើយខ្ញុំយល់ថារដ្ឋាភិបាលគួរតែដោះលែងប្តីរបស់គាត់ដោយចេញអ្នកទស្សនកិច្ចទាំងអស់ឲ្យមានសេរីភាពឡើងវិញព្រោះពួកគាត់សត្វតែជាបកគលស្អាតស្អំມັນមានទូកំហុសដូចដែរតឡាការបានចោទប្រកាន់នោះទេ វត្តជោអសីស្រីមិនអាចតកតងណែនាំពាកសាឡាអូតូរាជជនីភ្នំពេញលោកប្លង់សំណាងអ្នកនារីស្រីស្រេងស៊ូយេតដើម្បីឆ្លើយតបជាមួយរឿងនេះបានទេនៅថ្ងៃទី21ខែធ្នូប៉ុន្តែអ្នកណែនាំពាកគណៈបពុជិជនកម្ពុជាលោកសុកអេសានថាទស្សនវិជ្ជានយោបាយក្នុងផ្លូវច្បាប់គឺដាច់ដライពីគ្នាពីព្រោះតលាការអនុវត្តតាមច្បាប់ លកថាការយល់ឃើញថាករណីនេះគឺជារឿងនយោបាយនោះគឺជាការយល់ឃើញក៏ប៉ុន្តែมันមិនមែនជាការអនុវត្តច្បាប់ឡើយមកយើងនិយាយអ៊ីចឹងវិញហាក់ដូចជាការដែលគាត់បាត់លក្ខខណ្ឌមកលើសភាពិបាលឬមកលើទីលាការបើមិនបោះលែងនេះគាត់តវ៉ាតរនគរមានណាម៉ាបិទចិត្តគាត់អានោះជាចិត្តនយោបាយរបស់គាត់ទេរបស់គាត់តវ៉ាគាត់តវ៉ាតែឲ្យតែតវ៉ាទៅច្បាប់តែបើតវ៉ាមិនទៅច្បាប់ទេឬក៏បាត់ទៅ ជំនាញរឿងនេះនាយកទទួលបន្ទុកជាការទូតទៅនៅអង្គការលីកាដូលោកអមសម្អាតមានភាសាថាកណៃនេះ គូអយអាណិតអសោចំពោះក្រុមគ្រួសារលោកសុកចន្ទាដែលបានបាត់បង់ប្រពន្ធលោកថាលោកត្រីសំចន្ទធូជួបការលំបាកច្រើនដែលត្រូវចਿੰចិមកូននឹងធ្វើដំណើរទៅសួរសុកទុកប្តីនៅឯពន្ធនាគារផ្លូវឆ្ងាយខណៈដែលខ្លួនមានជំងឺប្រចាំកាយថែមទៀតលោកបន្តថារដ្ឋបាលនិងតុលាការគួបន្ធូរបន្ថយទោសនិងដោះលែងពួកគាត់ដើម្បីឲ្យបានជួបជុំក្រុមគ្រួសារនិងធ្វើការរកប្រាក់ចំណូលចਿੰចិមកូនៗ យើងជល់ថាតាំបីបញ្ចប់វិបត្តនយោបាយឬជាពីប្រងគ្រូនៃសកម្មជននយោបាយតទៅទៀតវាមានតែអ្នកនយោបាយផ្នែកខ្មែរទាំងត្រូវតែមានការចែកជែងគ្នាតាមការបន្តនៃវប្បធម៌សន្តានាឬក៏ការចែកជែងគ្នាដោយការគោរពគ្នាទៅវិញទៅមកការប្រកាន់នូវអត្តមគតិរបស់ខ្លួនដោយតាមកលនូវអត្តមប្រយោជន៍ជាតិអត្តមប្រយោជន៍ប្រជារដ្ឋជាធំដើម្បីបញ្ចប់នៅវិបត្តដែលចេះសល់នឹងក៏ដូចជា បាត់នៅវត្តធរនៃការរងទុកនៃសកម្មជនយោបាយអាចតទៅទៀតសមាជិកប្រតិបត្តិគណៈបសុខុជាតខេត្តប្រៃវែងលោកសុកចន្ទថាត្រូវបានថ្មតកិច្ចឡោមព័ទ្ធចាប់ខ្លួននៅផ្ទះរបស់លោកកាលពីថ្ងៃទី20ខែមេសាឆ្នាំ2020ដោយចោតវិបត្តិយុយងឲ្យប៉ពាត់បាត់អក្រឹតជាអាចនិងរួមកម្រិតកបាត់ លោកត្រូវបានតុលាការផ្តន្ទាទោសដាក់ពន្ធនាគារ5ឆ្នាំជាមួយសកម្មជនបពប្រឆាំងចំនួន13អ្នកផ្សេងទៀតក៏បន្តែកទោសនេះត្រូវអនុវត្តក្នុងពន្ធនាគារចំនួន3ឆ្នាំ8ខែហើយទោសនៅសល់ត្រូវបានព្យួរ ស្ថាបន្យាតនឹងមន្ត្រីសង្គមស៊ីវិលចម្រាញ់អរដ្ឋាភិបាលនិងអ្នកនយោបាយខ្មែរពនលឿនបញ្ចប់វិបត្តិនយោបាយកមអសកម្មជននិងអ្នកពពាន់រងគ្រោះកាន់តែច្រើនហើយទីមទៀឲ្យដោះលែងអ្នកទោសមន្រ្តីការដែលកំពុងជាប់ឃុំដោយអយុត្តិធម៌ដើម្បីស្ដារមុខមាត់កម្ពុជាលើឆាកអន្តរជាតិឡើងវិញ ចន្ទលោកអ្នកស្ដាប់ជទីមេត្រីមន្ត្រីសង្គមស៊ីវើក្នុងជនជាដើមភិតតិយគួយទៀមទីឲ្យអាណាធោខាត់ប្រវិហសើបអង្កេតពីភាពមិនប្រកបក្តីនៃ activities រ៉ែមាសខុសច្បាប់ដែលនៅតែបន្តកើតមាននៅតំបន់ភ្នំលុងក្នុងឃុំរំទុំស្រុករវៀង ការលើកឡើងនេះក្រោយពីមានគណៈកម្មការ៣នាក់បានស្លាប់ជាថ្មីទៀតក្នុងពេលដែលកំពុងជីករករ៉ែមាសក្នុងរណ្ដៅដីចម្រៅរាប់សិបម៉ែត្រចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេដ្ឋបណ្ឌិតរេការព័ត៌មាននេះសង្គមសវិលនិងពលរដ្ឋថាអាញាធរនៅតែព្យាយាមលាក់បាំងព័ត៌មានអំពីករណីស្លាប់ពលរដ្ឋក្នុងរណ្ដៅដីជីករ៉ែមាសនៅตำบลភ្នំឡុង ដំបានភ្នំឡុងស្ថិតនៅក្នុងខុំរមតំសករវៀងខេត្តព្រះវិហារដែលធ្លាប់មានរឿងអាស្រូវបាក់ដីកប់មនុស្សយ៉ាងហើយណាប្រពីអ្នកស្លាប់ក្នុងរដៅដីកាលពីពេលកន្លងទៅក៏ប៉ុន្តែបាតុភិបនេះបានស្ងប់ស្ងាត់មួយរយៈធំដោយពុំមានស្ថាប័នណាមួយទទួលខុសត្រូវលើអាយុជីវិតរបស់ប្រជាពលរដ្ឋនោះឡើយជនជាតិដើមភាគតិចគួយរស់នៅតំបានភ្នំឡុងលោកស្រីយឹមផាត រပ်បុត្យូអសីស្រីនៅថ្ងៃទី21ធ្នូថាពេលនេះតំបន់ភ្នំឡុងនៅតែមានសកម្មភាពជីករ៉ែមៀសខុសច្បាប់ជាច្រើនកន្លែងទៀតដែលក្រមហ៊ុននិងក្រមអ្នកមានអំណាចខុបខិតជាមួយនឹងអាញាធម៌មូលដ្ឋានរុករករ៉ែមៀសនិងចម្រាញ់រ៉ែមៀសជាបន្តបន្ទាប់ដោយមានកម្លាំងកម្មករជាច្រើនអ្នកលុកស្រ័យបច្ចៈថាក្នុងរដៅដីនីមួយៗមានចំរៅជើង10ម៉ែត្រដល់ជើង100ម៉ែត្រដោយមានកម្លាំងកម្មកររាប់សិបអ្នក បានប្រថុយប្រធានលូនក្រាបជីកយករ៉ៃមាសដើម្បីទទួលបានប្រាក់កម្រៃក្នុងមួយថ្ងៃ5មឺនរៀលពីម្ចាស់អាជីវកម្ម គ្នាដូចថាគ្នាធានតាងងារធ្វើក៏គេអួតគ្នាឆៃណាមួយថ្ងៃ50000ណាបើគ្នានេះឆៃក៏តោណាក៏ហុំរូតຕາក៏ຕົ້ມរូតជាມັນចូលតែវាចូលតក៏វាមានបាត់កហេតនោះណាបើគ្នាดំឆ្នោดំដីពលឺមកព្រឹបក៏វាបែកអាចម៉ែកក្បាលណាចោះណាបើដីទៀងស្មៅទូបប៉៉ិនចឹងទៀងប៉៉ិនអារែងទៀងវាបាក់មកព្រឹបព្រឹបព្រឹបបដុយណាកាលពីខែទី20ខែធ្នូកន្លងទៅ គណៈកម្មការជីករ៉ែមៀស3អ្នកបានស្លាប់ហើយសមត្ថកិច្ចសង្ស័យថាពួកគាត់បានឆក់ខ្សែភ្លើងក្នុងពេលធ្វើអាជីវកម្មជីកโรករ៉ែមៀសក្នុងរដូវដីដោះជ្រៅនោះពួកគាត់ហាងថាជនរងគ្រោះទាំងនោះបានស៊ីឈ្នួលជីករ៉ែមៀសឲ្យថៅកែឈ្មោះជនវណ្ណានិងថៅកែម្នាក់ទៀតដែលគេស្គាល់ឈ្មោះហៅក្រៅថាពុកវត្តជួអាស៊ីសេរីនៅពំទានអាចធ្ងន់សំកាបំភ្លឺអំពីរឿងនេះពីម្ចាស់អាជីវកម្មរ៉ែមៀសលោកជនវណ្ណា នឹងម្ចាស់អាជីវកម្មម្នាក់ទៀតដែលគេស្គាល់ឈ្មោះថាពោកបានឡៅទេនៅថ្ងៃទី21ខែធ្នូអ្នកភូមិថាជលโรงគ្រូទាំងបីអ្នកនោះជាពរដ្ឋរស់នៅក្នុងមូលដ្ឋាននោះផ្ទាល់តែម្ដងដែលមានឈ្មោះថាទាវបូរីវ័យ37ឆ្នាំនិងម្នាក់ទៀតឈ្មោះយ៉នយឿនវ័យ35ឆ្នាំរីឯជលโรงគ្រូម្នាក់ទៀតគេមិនស្គាល់ឈ្មោះឡើយក៏ប៉ុន្តែគេដឹងថាជលโรงគ្រូនោះរស់នៅខេត្តកោះចេះ អ្នកភូមិហាងថាកម្មករទាំងនោះស្លាប់ដោយសារលូនចូលរណ្ដៅដីជម្រៅជាង100ម៉ែត្រដើម្បីស្វែងរករ៉ែមាសបណ្ដាលឲ្យបាក់ដីសង្កត់ស្លាប់ភ្លាមៗក៏ប៉ុន្តែសមាជិកបានបងវ៉ែរសំណុំរឿងនេះថាជាករណីឆក់ខ្សែភ្លើងទៅវិញវត្តសុឧសីស្រីនៅពុំទាន់អាចតាកតងសុំការបំភ្លឺអំពីរឿងនេះពីស្នងការនគរបាលខេត្តព្រះវិហារលោកស៊ូសសុកដារានិងអ្នកនាំពាក្យសាលាខេត្តព្រះវិហារ លោកយ៉ាងគំហៀងបានលោលទេនៅថ្ងៃទី21ខែធ្នូដោយទូលសាប់ឲ្យចូលចានដងតែពុំមានអ្នកទទួលចំណាយអភិបាលសុករវៀងលោកហាវបុនហួរនិងអ្នកណោមពីក្កសួងរ៉ែលោកអឹងឌីបូឡាក៏មិនទាន់អាចធានបានដែរនៅថ្ងៃបន្តានេះក៏ប៉ុន្តែអ្នកណោមពីក្កសួងរ៉ែរូបនេះ បានថ្លែងនៅក្ន <tlen> ុងសន្និស <thấy zat> ីទ <photos> សារព័ត៌មានមួយកាលពីខែសីហាកន្លងទៅថាអាជ្ញាធរពពន់បានបង្ក្រាបទីតាំងរ៉ែមាសខុសច្បាប់ក្រុមដំបង់ទូទាំងប្រទេសអស់ទាំងស្រុងហើយក៏ប៉ុន្តែអាចនៅសេសសល់តិចតួចចំពោះរណីជីករ៉ែមាសនៅតាមផ្ទះតូចៗលោកបញ្ជាក់ថាកន្លងទៅក្រសួងរ៉ែបានធ្វើប្លត្តិភូកម្មឬផ្ទេការងារឲ្យអាជ្ញាធរធនៈក្រោមចិត្តមានសិទ្ធិផ្ដាល់អាជ្ញាប័ណ្ណតូចៗឬអាជ្ញាប័ណ្ណចល័តឲ្យម្ចាស់អាជីវកម្មរ៉ែមាស អត់ធ្វើការបង្រ្កាបនោះអោះបើស្រង់តែអោះទៅហើយតាមដងតលេលែងមានទីតាមភ្នំអាជីវកម្មថ្មអីតាមភ្នំក៏លែងមានដែររីឯរំដៅដីអាចនៅសល់រំដៅដីតូចតាចដែលគាត់ជីកស្រះតិចអីតាមផ្ទះតាមសបាយនោះបើសិនយើងចាត់ទុកថាជាអនាធបត័យបានវាអាចនៅសល់ ពររដ្ឋមេញាទៀតគឺលោកទួយឆេងសង្កេតឃើញថាអញ្ញាធមូលដ្ឋានភี้ยយឹមលាក់បាំងព័រមីនបាតុភិបនេះដោយសារតែការជីករោគរ៉ែមាសជាចរានកលែងក្នុងស្រុករវៀងធ្វើឡើងដោយលួចលាក់និងខុសច្បាប់លោកថាបច្ចុប្បន្នតំបន់ភ្នំឡុងមានថៅកែជនជាតិចិនជនជាតិវៀតណាមនិងថៅកែខ្មែរជាច្រើនទៀត គំពងប្រជែងគ្នាដណ្ដើមទីតាំងរករកហើយមាសដោយមានដំបុតខ្លះទៀតប៉ះចំដីសារចម្ការរបស់អ្នកស្រុកបង្កើតឲ្យមានចំនួនដីធ្លីជាច្រើនករណីលោកថាករណីបាក់រដៅដីសង្កត់គណៈកម្មការស្លាប់នៅតែកើតមានជាហូរហែចាប់តាំងពីឆ្នាំ2010រហូតមកហើយក៏មានករណីខ្លះទៀតមានគណៈកម្មការជាច្រើនអ្នកបាត់ខ្លួននៅក្នុងរដៅដីដោយគ្មានលទ្ធភាពការយកសອບចែងមកបានឡើយដោយសាររដៅដីនោះជ្រៅពេក មួយទីគឺបង្ហូរនៅសារជាតពលគីមីបណ្ដាលឲ្យមានស្លាប់កោស្លាប់គបៃអីនឹងឯងជារៀងរាល់ឆ្នាំដែរដូច្នេះហើយក៏ដោយសារតែពូអាញាធរនឹងគប់គិតគំនិតជាមួយនឹងពូអស់នឹងឯងធ្វើដើម្បីយកលុយទៅចិញ្ចឹមគ្រូសាស្ត្រខ្លួននឹងឯងមិនមែនលុយកាក់នឹងឯងយកទៅដើម្បីជួយជាទេជុំមួយរឿងនេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាន6ប្រចាំនៅខេត្តព្រះវិហារលោកឡាវច័ន្ទសង្កេតឃើញថាគណៈកោស្លាប់នៅក្នុងរដូវរ ਾਇ មេ នៅតែបន្តកើតមានដដាលដដាលដោយគ្មានការទៅទួខុសត្រូវដើម្បីកែលម្អចំណុចខ្វះចន្លោះនោះឲ្យប្រសាឡើងបានឡើយអស់រយៈពេលជាច្រើនឆ្នាំមកហើយលោកសង្ស័យថាអាជ្ញាធរខេត្តព្រះវិហារបន្តជាប់ពាក់ព័ន្ធការខុបខិតគ្នាបណ្តោយឲ្យក្រុមហ៊ុនអ្នកមានអំណាចធ្វើអាជីវកម្មរ៉ែមីខោច្បាប់នៅតាមបណ្ដាភូមិឡុងនោះ បើសិនជាច្បាប់កែហ្នឹងអត់មានច្បាប់ឬអញ្ញាតបានត្រឹមត្រូវពីវិសួងឬពីមន្ត្រីជំនាញណាមួយទេអាហ្នឹងរឹតតែខុសធ្ងន់ទី១បញ្ហាប្រឈមទៅណារជីវកម្មគាត់ពីព្រោះការដែលធ្វើរ้ายការរុករោឬបើធ្វើអាជីវកម្មរ้ายត្រូវមានអញ្ញាតបានហើយបើអត់មានអញ្ញាតបានចាប់ទុកថាជាទង្វើខុសច្បាប់ ព្រះជាសហគមន៍បានដឹងថាតំបន់ភ្នំឡុងទាំងមូលមានផ្ទៃដីសរុបជាង1200ហិកតាដែលសម្បូរទៅដោយរ៉ែមាសក្រោមដីត្រូវបានក្រុមហ៊ុនឯកជនធំៗយ៉ាងហោចណាស់ចំនួន3ពុះចែកគ្នាធ្វើអាជីវកម្មក្រៅពីនេះក៏នៅមានថៅកែជនជាតិចិននិងថៅកែជនជាតិវៀតណាមជាច្រើនទៀតបានមកជ្រោកក្រោមស្លាកក្រុមហ៊ុនទាំងនេះ នឹងជួលអ្នកមានអំណាចឲ្យកາງអាជីវកម្មឲ្យខ្លួនដែលកំពុងធ្វើសកម្មភាពនៅភូមិខាងកើតនិងភូមិខាងជើងនៃភ្នំឡុងទន្ទឹមគ្រានេះតំបន់នោះមានត he ាននៅឆោចចាមផ្លូវដើម្បីហាមខត់ពលរដ្ឋឬអ្នកសាព័ត៌មានមិនឲ្យចូលទៅក្នុងតំបន់នោះបានឡើយខ្ញុំបាទសេជបណ្ឌិតវុទ្ធុអសីសេរីពីរដ្ឋធានីវ៉ាសិនតុនចា៎លោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វុទ្ធុអសីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាសិនតុន ដំបានទេសចរលោរីជើងភ្នំបាណាន់នៅខេត្តបាត់ដំបងកំពុងតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅកំសាន្តចិហោហែបន្ទាប់ពីមានការរៀបចំឲ្យខ្លាយជារូមមនីតិក្ឋានកែច្នៃអមជាមួយធម្មជាតិតែម न्त्री សង្គមជិវិលមានសំណងពោអ្វីខ្លះដល់មន្ត្រីទេសចរខេត្តដើម្បីលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋ ចាសករាជរាជការពុសស្ដាមពីរឿងនេះលោកនានៀងក៏បានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណលោកនានៀងជាទីមេត្រីធនធានកិច្ចពិភពលោក World Bank បានប្រគល់រ៉ាញ់ប្រទានថ្មីចំនួន274លានដុល្លារអាមេរិកថែមទៀតដើម្បីគ្រប់គ្រងដល់ការស្ដារសេដ្ឋកិច្ចរបស់កម្ពុជានិងភាពធនរយៈពេលវែង សេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មាធិការពិភពលោកកាលពីថ្ងៃទី20ខែធ្នូឲ្យដឹងថាហេរ៉ាញ់ប្រទៀននេះនឹងជួយកម្ពុជាជំរុញការប្រកួតប្រជែងផ្នែកឯកជនពង្រឹងលັດធិបភាពទៅទូទាំងប្រទេសហេរ៉ាញ់វត្ថុសម្រាប់សហគ្រាសធុនតូចនិងមធ្យមពង្រឹងស្ថានភាពសារពើពន្ធរបស់កម្ពុជានិងផ្ដល់ជំនួយដល់ប្រតិបត្តិរដ្ឋងាយរងគ្រោះបំផុតក្នុងករណីដែលមានគ្រោះមហន្តរាយធម្មជាតិឬក៏វិបត្តិសេដ្ឋកិច្ចណាមួយកើតឡើង តាមវិភពលោកលើកឡើងថាទូទាំងជាសេដ្ឋកិច្ចកម្ពុជាបានងើបឡើងវិញក្នុងឆ្នាំ2021និងឆ្នាំ2022នេះក្តីក៏បន្តែសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនការធ្លាក់ចុះនៃសេដ្ឋកិច្ចនៅសហរដ្ឋអាមេរិកដែលជាទីផ្សារនាំចិញ្ចឹមដ៏ធំបំផុតរបស់កម្ពុជានិងកំណើនយឺតនៅក្នុងប្រទេសចិនគឺនឹងប៉ះពាល់ដល់វិស័យពាណិជ្ជកម្មរបស់កម្ពុជា ប្រទេសកម្ពុជាក៏ងើងរងគ្រោះយ៉ាងខ្លាំងពីផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុដែលធ្វើឲ្យប្រជាជនក្នុងទឹកជំនន់ហើយនឹងគ្រោះរាំងស្ងួតជាញឹកញាប់ប្រធានគ្រប់គ្រងធនធានគេពិភពលោកប្រចាំកម្ពុជាអ្នកស្រីមារីមសាឡឹមសង្កត់គំថាគណៈយុទ្ធសាស្ត្ររសនៅជាមួយកូវីដ -19 បានជួយស្ដារសេដ្ឋកិច្ចកម្ពុជាឲ្យងើបឡើងវិញក៏ពិតមែនក៏ប៉ុន្តែកម្ពុជានៅតែងៃរងគ្រោះដោយសារតែចរន្តធ្លាក់ចុះនៅដំណើរការក្រៅប្រទេសនិងការរអាក់រអួរនៅក្នុងខ្សែចង្វាក់ពួតគង្គសកលនៅឡើយការវិភាគតិន្ន័យចុងក្រោយនេះបង្ហាញថាអត្រានៃភាពក្រីក្របានកើនឡើងចំនួនពី6.8%ហូតដល់ជំរុញអពរៈប្រមាណជា500,000នាក់បានធ្លាក់ចុះក្នុងភាពក្រីក្រវិញ តើតងនឹងបញ្ហាអត្រាភេបក្រៃក្ររនេះ អង្គការកម្មវិធីអភិវឌ្ឍន៍សហប្រជាជាតិ UNDP បានវាយតម្លៃទៅលើផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចនិងសង្គមដោយសារវិបត្តិជំងឺកូវីដ -19 កាលពីចុងឆ្នាំ2020បានបញ្ជាក់ថាអត្រាពោរដ្ឋកម្ពុជាដែលរស់នៅក្រៅបន្ទាត់ភាពក្រីក្រឬក៏ចំណាយប្រាក់តិចជាង2ដុល្លារក្នុងមួយថ្ងៃនោះគឺអាចត្រូវការឡើងរហូតដល់ជាង17%ឬក៏ស្មើនឹងពោរដ្ឋប្រមាណ7.3លាននាក់ រដ្ឋាភិបាលកំពុងលុបវិញនៅតែវិបត្តិនៃថាបរដ្ឋជាង4លាន500,000នាក់នៅតែងាកប្រឈមនឹងការធ្លាក់ខ្លួនក្រីក្រឡើងវិញនៅពេលណាដែលមានបញ្ហាផ្នែកសេដ្ឋកិច្ចឬក៏កត្តាខាងក្រៅដទៃទៀត យ៉ាងលោកអនុរាជជីតិមេត្រីដែលឡាយតកតងក្នុងគណៈកម្មការទន្លេមេគង្គក៏បានជំរុញឲ្យបណ្ដាប្រទេសជាប់ដងទន្លេមេគង្គបង្កើតនឹងអនុវត្តបទដ្ឋានច្បាប់ដើម្បីទប់ស្កាត់ការចោលសំរាមផ្លាស្ទិកគណៈកម្មការដែលមានមូលដ្ឋាននៅទីក្រុងវៀងចាន់ប្រទេសឡាវបានរំពីការកើតឡើងនៃការចោលសំរាមផ្លាស្ទិកគ្រប់ប្រភេទចូលទៅក្នុងទន្លេ គណៈកម្មការដដែលនេះថាចាំបាច់បណ្ដាប្រទេសជាសមាជិករួមមានកម្ពុជាថៃឡាវនិងវៀតណាមត្រូវរួមគ្នាបង្កើតយន្តការរួមនិងមានរានបទភិបដើម្បីត្រួតពិនិត្យនិងសម្អាតសំរាមប្លាស្ទិកដែលចោលទៅក្នុងដីក្នុងទឹកនិងក្នុងខ្លួនមច្ឆាជាតិហើយបញ្ហានេះអាចមានផលប៉ះពាល់ទាំងទៅលើប្រព័ន្ធអេកូឡូស៊ីនិងសុខភាពមនុស្សហើយនិងសត្វ របាយការណ៍ស្តីពីការបំពុលទឹកទន្លេដោយសម្រាមផ្លាស្ទិកចេញផ្សាយការពិថ្ងៃទី21ខែធ្នូគណៈកម្មការនេះបានផ្តល់អនុសាសន៍ឲ្យបណ្ដាប្រទេសជាសមាជិកបង្កើតនិងអនុវត្តក្របខណ្ឌច្បាប់ដើម្បីទប់ស្កាត់ការចោលសម្រាមផ្លាស្ទិកដែលហៅថា 3R ឲ្យនិងច្បាប់គ្រប់គ្រងការចោលសម្រាមក្នុងទឹកទន្លេ 3R គឺជាយុទ្ធសាស្ត្រចម្បង3ដើម្បីកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិក រួមមានកាត់បន្ថយការប្រែប្រាស់និងປັບປຸງឡើងវិញហើយនឹងកែឆ្នៃជាថ្មីរប way ការដដើក៏បានណែនាំធៀបថាគោលនយោបាយគួតតិបញ្ជាច្បាស់លាស់ពីទួលនីតិភៀគីពពន់និងកំណត់ឲ្យច្បាស់ពីការទទួលខុសត្រូវរបស់អាជ្ញាធរធនៈជាតិអាជ្ញាធរមូលដ្ឋានសហគមន៍ហើយនឹងវិស័យឯកជនកម្មវិធីតាមដានការចោលសម្រាមក្នុងទឹកទន្លេរបស់គណៈកម្មការទន្លេមេគង្គ បានប៉ាន់ស្មានថាក្នុងឆ្នាំ2020ប្រទេសជាសមាជិកទាំង4បានបង្ការសំរាមប្លាស្ទិកប្រមាណជា8លានតោនក្នុងនោះប្រមាណ270ទៅ90%នៃសំរាមឬក៏សំណល់រឹងគឺជាដបប្លាស្ទិកថង់ប្លាស្ទិកហើយនិងស្នោប្លាស្ទិកចលនានឹងជាទីមេត្រីវັດឈុះអស៊ីស្រីសូមជួលដំណឹង ហើយយើងគ្មានអ្នកយកវត្តមានប្រចាំទៅប្រទេសកម្ពុជានោះឡើយបើសិនជាមានជនណាម្នាក់អាអាងថាជាអ្នកយកវត្តមានអពុជាស៊ីស្រីនៅកម្ពុជានោះគឺជាការក្លែងបន្លំយកឈ្មោះរបស់អពុជាស៊ីស្រីក្នុងគោលបំណ្ងទុចរិតរបស់បុគ្គលនោះចាសសូមអរគុណ លោកនាយកទីតីមេត្រីសមត្តកិច្ចក្រុងបរសៃអនុបង្ក្រាបករណីបងក្រាបមនុស្សការធ្វើទរណកម្មដើម្បីជំរិតទារប្រាក់ដោយរំដោះបានជនរងគ្រោះជនជាតិចិនម្នាក់និងចាប់ជនសង្ស័យជាអកុសលជនដែលជាជនជាតិចិនដូចគ្នាចំនួន២នាក់ផ្សេងទៀតកាលពីថ្ងៃទី21ខែធ្នូម្សិលមិញស្នងការនគរបាលខេត្តបរសៃអនុលោកជួនណារិនប្រាប់សារព័ត៌មានក្នុងស្រុកថាការចោទបង្រ្កាបបដល្មើសនេះ ធ្វើឡើងក្រោយដែលទទួលបានពាក្យបណ្ដឹងពីជនរងគ្រោះតាចិត្តចិនម្នាក់បានធីការមកសមាជិកថាមានជនម្នាក់ស្គាល់មុខមួយក្រុមបានថតរូបមិទ្ធិរបស់គាត់អាក្រាតកាយនិងមានស្លាកឆ្នាំវាធ្វើទរណកម្មធ្ងន់ធ្ងរនៅក្នុងប្រៃមួយកន្លែងនៅក្នុងខេត្តនេះលោកបន្តថាឧក្រិដ្ឋជនចម្រិតទេប្រាក់ចំនួន80000ដុល្លារអាមេរិកពីជនរងគ្រោះចិត្តធ្ងន់នឹងការដោះស្រាយជនរងគ្រោះដែលជាមិទ្ធិ ករណីនេះការិយាល័យนครบาลព្រមទាំងគម្រិតស្រាលបានកសាងសំណុំរឿងបញ្ជូនជនសង្ស័យនិងវត្ថុតាងទៅសាឡាដំងខេត្តនេះដើម្បីអនុវត្តតាមផ្លូវច្បាប់ករណីចាប់ចម្រិតថ្មីទៀតនេះកាត់ឡើងក្រោយដោយរដ្ឋមន្ត្រីក្រសួងហត្ថលេខាលោកសខេងណែនាំដល់មន្ត្រីអាជ្ញាធរខេត្តបូស័តឲ្យបង្កើនការតុបស្កាត់នៅក្នុងអគរដ្ឋកម្មជួយដូនមនុលដែលកំពុងកើតឡើងកាន់តែច្រើនស្ថិតនៅตำบลថ្មដាខេត្តបូស័ត យ៉ាងឡូវនេះគ يتي មេត្រីក្រុមអ្នកជំនាញកិច្ចការបោះឆ្នោតលើកឡើងពីបញ្ហានិងភាពមិនប្រក្រតីមួយចំនួនពាក់ព័ន្ធនឹងការធ្វើបច្ចុប្បន្នភាព ជាឈ្មោះអ្នកបោះឆ្នោតសម្រាប់ការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខពួកគេអំពាវនាវដល់គណៈបតនយោបាយទាំងអស់ឲ្យជួយសង្កេតតាមដានមើលនៃដំណើរការបិទបញ្ជីឈ្មោះអ្នកបោះឆ្នោតផ្លូវការហើយដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូជបោក្រុងនិងប្រកាសនៅដើមឆ្នាំក្រោយចាប់បិរដ្ឋទៅទីក្រុង Washington លោកមានរដ្ឋមានសកម្មិករាជការពឹស្តាជុំវិញព័ត៌មាននេះ ក្រុមអ្នកជំនាញកិច្ចការបោះឆ្នោតវិដំឡួយដោយប្រយ័តប្រែងចំពោះគុណភាពនៃបញ្ជីឈ្មោះអ្នកបោះឆ្នោតចុងក្រោយនេះខណៈមានទនមានការសិក្សាបីវិជាសាស្រ្តនិងការធ្វើសម្មនកម្មលើបញ្ជីឈ្មោះអ្នកបោះឆ្នោតដែលកុជបោទៅបានធ្វើបច្ចុប្បន្នភាពចុងក្រោយនេះ អ្នកសម្រាប់សរុបស្នើអង្គិននឹងតោសុមតិនៃអង្គការខ្លុំមួយការបោះឆ្នោត Comfral Lucon Swang សង្កេតឃើញថាកូចបໍមិនបានផ្សព្វផ្សាយព័ត៌មានពាក់ព័ន្ធទៅនឹងដំណើរការចោះឈ្មោះនិងពិនិត្យបញ្ជីឈ្មោះបោះឆ្នោតនេះឲ្យបានពេញលេញនិងទូលំទូលាយនៅឡើយទេជាពិសេសគឺបុរដ្ឋនៅតាមដំរនជនបទនិងបុរដ្ឋចំណាក់ស្រុកដែលលោកថាពួកគេនៅតែមិនទាន់យល់ដឹងអំពីសារៈសំខាន់នៃកិច្ចការចោះឈ្មោះបោះឆ្នោតនេះនៅឡើយទេ ទោះយ៉ាងណាលោកវាដំណើរការគុណភាពនៃបញ្ជីបោះឆ្នោតកាត់ត្រឹមឆ្នាំ2021កន្លងទៅហាក់មានភាពប្រសាជាងមុនពាក់ព័ន្ធនឹងការចាត់ប្រកានពីឈ្មោះខ្មោចនិងឈ្មោះស្ទូនជាដើមក៏ប៉ុន្តែលោកថានៅមិនទាន់មានការសិក្សាជាក់លាក់ទៅលើបញ្ជីឈ្មោះថ្មីចុងក្រោយដែលកោះចុបោទៅនឹងធ្វើបច្ចុប្បន្នភាពនេះនៅឡើយទេ នៅក្នុងចំណុច3នេះដែលយើងបានសិក្សាណែគឺឈ្មោះខ្មៅឈ្មោះស្ទួនហើយនឹងព័ត៌មាននេះយើងនៅតែមើលឃើញថាទីឈ្មោះនៅតែមានទីពត៌តាអានឹងគឺអ្វីដែលយើងសិក្សានៅក្នុងចាប់ឆ្នាំ2016រហូតដល់ឆ្នាំ2021នេះមកដល់ឆ្នាំនេះតែសម្រាប់ទី22នេះយើងមិនដឹងទេព្រោះយើងនឹងទៅសិក្សាក្នុងខែ1ខាងមុខនេះយើងនៅទៅសិក្សាទៀតតែទៅលឺឈ្មោះហ្នឹងតែទោះបីយ៉ាងណាក៏ដោយក៏សូមបញ្ជាក់ថាយើងមិនបានសិក្សាទៅលឺពីស្បស្បនៅក្នុងបទអសញ្ញាទេទោះសហទូ ឬថាតើតាក់តាំងអាយស្ដាមកចុះឈ្មោះនេះវាត្រឹមត្រូវទេឬមិនត្រឹមត្រូវអានឹងយើងជឿមិនបានសុខតាក្នុងចំនួនស្្នឹងទេហើយរឿងទី2តាក់តោងជាមួយនឹងរឿងថាដឹកមនុស្សឬក៏ត្រូវការយកមកចុះឈ្មោះអីក៏យើងមិនបានសុខតាហើយបានលបអត់តែបើថាបានទទួលជាព័ត៌មានដែលថាមានការនាំមនុស្សពីខាងក្រៅអីមកចុះឈ្មោះអញ្ចឹងបាទ រីឯនាយកប្រតិបត្តិនៃអង្គការក្លុំມືការបោះឆ្នោត Netfic លោកសំគុណធមីលើកឡើងថាអង្គការរបស់លោកមិនអាចវាទម្លាយពីគុណភាពនៃបញ្ជីឈ្មោះបោះឆ្នោតចុងក្រោយនេះបានឡើយទេដោយសារតែអង្គការរបស់លោកពុំបានធ្វើសវនកម្មលើដំណើរការនេះដោយគ្រាន់តែចូលរួមក្លុំມືពីចំណាយ លោកថាបើទោះបីជាមិនមានអវ័យគួរឲ្យកត់សម្គាល់ហើយដំណើរការចោះឈ្មោះក្នុងពិនិត្យបញ្ជីឈ្មោះបោះឆ្នោតធ្វើឡើងដោយធម្មតានឹងអាចទទួលយកបានក៏ដោយក៏វាមិនប្រកបដិណីនៃបញ្ជីឈ្មោះបោះឆ្នោតជុំវិញបញ្ហាឈ្មោះស្ទួនឬឈ្មោះខ្មោចនៅតែជាការសង្ស័យនៅឡើយហើយឥឡូវយើងនៅតាមមាននៃការសង្ស័យដែរណា ដែលហើយដំណោះធ្វើសកម្មភាពផ្តល់បដាកថាវិញវិញមាននេះផសាឲ្យយើងបៃលើកឡើងតាមនេះ។ពាក់ព័ន្ធទៅនឹងការធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះអ្នកបោះឆ្នោតសម្រាប់ការបោះឆ្នោតជាតិឆ្នាំក្រោយនេះអ្នកនំពាកកុចបោលោកហំពធាប្រាវវិសុយស្រីថាបច្ច័យវិជាដែលកុចបោប្រើអនុញ្ញាតឲ្យគេអាយរោឈ្មោះអ្នកបោះឆ្នោតតាមរយៈក្រយ៉ៅដៃលេខអត្តសញ្ញាណប័ណ្ណក្នុងថ្ងៃខែឆ្នាំកំណត់ជាដើម។ លោកអាងថាការនេះគឺមានភាពគ្រົບគ្រាន់ដើម្បីបញ្ជាក់ពីភាពត្រឹមត្រូវនៃបញ្ជីឈ្មោះអ្នកបោះឆ្នោតបានក៏ជាបោះបានធ្វើការវិចិត្រល័យថាការចុះឈ្មោះអ្នកបោះឆ្នោតឆ្នាំ2022នេះគឺប្រកັດទៅដោយរលូនគ្មានឧបសគ្គអ្វីសោះហើយក៏ គ្មានកម្មោះឆងតាមមួយដែលអាចចាក់ຕົកឬក៏ធ្វើឲ្យសប្បាយផងដល់បាជីបាឆ្នោតនោះទេគឺទៅវិញការប្រើប្រាស់បច្ចេកវិទ្យាកាន់តែច្រើនទៅតាមអេបដូចបានស្ ਾਇ តាមទូរស័ព្ទដៃជាដើមហ្នឹងគឺជាចំណុចមួយធ្វើឲ្យបាជីបាឆ្នោតកាន់តែមានទៀតចុករិតជាងឆ្នាំមុនទៅទៀតបាទ រដ្ឋមន្ត្រីកូចូបោបានបັນប័ណ្ណបញ្ចប់ទាំងស្រុងដំណើរការចោះឈ្មោះបោះឆ្នោតសម្រាប់អ្នកទៅគ្រប់អាយុបោះឆ្នោតថ្មីដែលមានរយៈពេល50ថ្ងៃគិតត្រឹមថ្ងៃទី8ខែធ្នូកន្លងទៅលោកហ៊ុនពទាឲ្យដឹងថាកូចូបោក្រុងបាត់ផ្សាយបញ្ជីឈ្មោះអ្នកបោះឆ្នោតដមូងនៅថ្ងៃទី23ខែមករាឆ្នាំ2023ក្រុមហ៊ុននេះដើម្បីទុកពេលឲ្យពលរដ្ឋពិនិត្យនិងតវ៉ា លកថាការសម្ដែងចុងក្រោយគឺកូចបော်នឹងប្រកាសផលលัพธ์បញ្ជីឈ្មោះបោះឆ្នោតសម្រាប់ប្រាស្រ័យនៅពេលបោះឆ្នោតជាតិឆ្នាំ2023ក្រោមគឺនៅថ្ងៃទី21ខែកុម្ភៈ latest ផលបណ្ដោះអាសនរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឲ្យកាត់ថាកូចបោបង្ហាញថាចំនួនពរដ្ឋមានឈ្មោះទៅបោះឆ្នោតជាតិក្នុងឆ្នាំ2023ខាងមុខនេះអាចនឹងកើនឡើងរហូតដល់ជាង9.5ហសាអ្នកលើសពីបញ្ជីឈ្មោះនៅក្នុងការបោះឆ្នោតឃុំសង្កាត់អាណត្តិទី5កាលពីខែមិថុនាឆ្នាំ2022កន្លងទៅដែលមានឈ្មោះអ្នកបោះឆ្នោតជាង9លាន2សែនអ្នក កត្រឹមថ្ងៃទី7ខែធ្នូបុជិករដ្ឋទៅចោលឈ្មោះរបស់ឆ្នោតថ្មីមានជាង570000នាក់រីឯអ្នកដែលត្រូវលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតមានជាង250000នាក់ណែនាំពីកូជបោលោកហំប្រតិាបុញយលថាប្រព័ន្ធរៀបចំបញ្ជីបោះឆ្នោតនៅកម្ពុជាគឺជាប្រព័ន្ធស្ម័គ្រចិតហើយការបោះឆ្នោតក៏ជាការស្ម័គ្រចិតដែរលោកថាដូច្នេះហើយបុរដ្ឋមិនទៅចោលឈ្មោះឬមិនទៅបោះឆ្នោតគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋ ដែលឡាយចំពោះការលប់ឈ្មោះចេញពីបញ្ជីឈ្មោះបោះឆ្នោតដែលមានចំនួនជាង25មនុស្សអ្នកវិញលោកបនយល់ថាគឺដោយសារតែមានអ្នកស្លាប់អ្នកផ្លាស់ប្តូរទីលំនៅចេញទៅក្រៅខំសង្កាត់ផ្សេងនិងអ្នកដែលត្រូវបានដកហូតសិទ្ធិបោះឆ្នោតជាបណ្ដោះអាសន្ន បតាមអ្នកនោមពាកកោចបោលោកហំពធាយ៉ាងហោចណាស់មានគណៈបញ្ញយោបាយចំនួន8បានដាក់ភ្នាក់ងារគណៈបកតាមសង្កេតមើលដំណើរការចោះឈ្មោះនិងពិនិត្យមើលបញ្ជីឈ្មោះរបស់ឆ្នាំនេះដែលសរុបទៅមានប្រមាណជាង7000នាក់រីឯអង្ការមិនមែនរដ្ឋភិបាលវិញក៏បានដាក់អ្នកខ្លមមើលជាង5000នាក់នៅតាម1652ខុំសង្កាត់នៅទូទាំងប្រទេស ក៏ប៉ុន្តែលោកកွန်ស្វាងចង់ឃើញកូចបោបន្ថែមពេលវេលាសម្រាប់អ្នកចោះឈ្មោះបោះឆ្នោតថ្មីនឹងពិនិត្យមើលពីលទ្ធភាពដែលអាចអនុញ្ញាតឲ្យពលរដ្ឋនៅក្រៅប្រទេសអាចចោះឈ្មោះបោះឆ្នោតបានពីប្រទេសដែលពួកគេកំពុងរស់នៅ ចូលយោបល់ទៅពិនិត្យមើលទៅលើរឿងការចុះឈ្មោះទុននៅខាងក្រៅនៃផ្ដាល់ផលិតភាពស្អ្វីអត់នឹងទេបាទហើយនឹងមើលអ្វីដែលជាការបរំកាលលើកឡើងស្ដីកង្វល់របស់គណៈបុគ្គលយោបល់ដែលបានលើកជាបញ្ហាហ្នឹងគឺថាចូលយោបល់គួយកចិត្តទុកដាក់ណែដើម្បីដោះស្រាយបញ្ហាខ្មិចឲ្យមានផ្លែទទួលបានអត់ទេក្រុមទាំងសាធិហ្នឹងក៏ពិនិត្យមើលអំពីលទ្ធភាពនៅស្ទឹករបស់គាបរតតើបានមិនផ្ដានបានពេញលេងហ្នឹងដែរបាទតើដើម្បីធ្វើមិន ដែលគាត់ទីដែរសម្រាប់លោកសំគុណធមីវិញលោកអំពីលនីវដល់គ្រប់គណៈប៉នយោបាយពាក់ព័ន្ធទាំងអស់ឲ្យបន្តចូលរួមខ្លុំមើលនិងតាមដានដំណើរការនៃការចុះឈ្មោះនិងការបတ်ផ្សាយបញ្ជីឈ្មោះបោះឆ្នោតជាផ្លូវការងារពេលក្រុមនេះដើម្បីវាតម្លៃពីគុណភាពនៃបញ្ជីឈ្មោះបោះឆ្នោតចុងក្រោយនេះពាក់ព័ន្ធនឹងទីជាមួយគាត់យើងនឹងសូមស្ដារទៅគូជីជက်ព័ន្ធដែរគេនិយាយថា5ថ្ងៃនេះឲ្យជួយសង្កេតនិងតាមដានមើល ចាប់តាំងពីកាលពីព្រឹកមិញនេះគាត់បានមកតាំងតាំងពីពីរបីថ្ងៃមុនហើយគាត់អាចគាត់ក៏បានការបោះឆ្នោតជាតិឆ្នាំ2023ក្រុមហ៊ុននេះនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី23ខែកក្កដា គូចបោះនៅតែរោងការរិទ្ធគុណពីសហគមន៍ជាតិក្នុងអន្តរជាតិថាជាស្ថាប័នពុំអាយក្រិតមិនអាចជាក្រិតនិងមាននលនេការគាំទ្រគណៈបកកណ្ដាប់អំណាចគណៈកបាម៉ាសិននិងថ្នាក់ដឹកនាំព្រមទាំងមន្ត្រីជាន់ខ្ពស់នៃស្ថាប័នជាតិមួយនេះភាចរានសត់សង្តែត្រូវបានតែងតាំងនិងជាមនុស្សរបស់គណៈបកប្រជាជនកម្ពុជាខ្ញុំបាទមេរិតវិសុយាស៊ីស្រីរាយការពីរាធានី Washington ជាលោណនិរជិទ្ធិមេត្រីតំបានទេសចរឡូរីជាងភ្នំបានណខេត្តបាត់ដំបងឯណោះវិញកំពុងតែទាមភ្នាទេសចរជាតិនិងអន្តរជាតិទៅកំសាន្តជាហូហេបន្ទាប់ពីមានការរៀបចំបន្ទាយមឲ្យคล้ายជារមណីយដ្ឋានកែឆ្នៃអមជាមួយធម្មជាតិ មន្ត្រីសង្គមសេវាជំរុញឲ្យមន្ទីរទេសចរខេត្តបង្កើនការផ្សព្វផ្សាយនិងពង្រឹងសេវាកម្មឲ្យបង្កើតអវ័យដែលថ្មីបន្ថែមទៀតដើម្បីរក្សានិរន្តរភាពតំបន់ទេសចរនិងលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់ចាប់រដ្ឋាភិបាល Washington នត្រីសុខជីវីមានសេចក្តីរកកពស់សម្រាជំវិញព័ត៌មាននេះដូចតទៅស្ថិតនៅចម្ងាយប្រមាណ17គីឡូម៉ែត្រពីក្រុងបាត់ដំបង ដំបានរមណីយដ្ឋានប្រវត្តិសាស្ត្រប្រាសាទភ្នំបានន់ជាតំបន់ទេសចរមួយដែលពេញនិយមសម្រាប់ភ្ញៀវជាតិនិងអន្តរជាតិទៅកម្សាន្តទោះជាយ៉ាងណានៅពេលទៅដល់ប្រាសាទបុរាណមួយនេះអ្នកដំណើរមិនអាចរំលងបានឡើយនៅតំបន់ទេសចរក្បែរជើងភ្នំបានន់នោះគឺការជិះឡូរីកម្សាន្តជុំវិញជើងភ្នំដំណើរកម្សាន្តដោយជិះឡូរីជុំវិញជើងភ្នំបានន់បានក្លាយជាគោលដៅទេសចរដ៏ពេញនិយមសម្រាប់ភ្ញៀវជាតិនិងអន្តរជាតិ នៅក្នុងចំណោមតំបន់ទេសចរដីទីតនៅក្នុងខេត្តបាត់ដំបងអ្នកទេសចរមកពីខេត្តសៀមរាបលោកស្រីច័ន្ទស្រីនួនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី21ខែធ្នូថានេះជាលើកទី2ហើយដែលក្រុមគ្រួសាររបស់លោកស្រីបានទៅកំសាន្តនៅភ្នំបាណន់លោកស្រីឲ្យដឹងថាការជិះឡូរីកំសាន្តនៅជុំវិញជើងភ្នំបាណន់បានបង្កើតបរិយាកាសថ្មីមួយខុសពីដំណើរកំសាន្តដីទីទៀតព្រោះលោកស្រីអាចអង្គុយគយគុណទេសភាពធម្មជាតិ ការរៀបចំតុបតែងសួនផ្កាដើមឈើផ្លែផ្លែកនៅតាមមណ្ដ oi ផ្លូវដែល lorry រត់កាត់ដោយមិនចាំបាច់ចំណាយកម្លាំងដើរឆ្ងាយនោះឡើយពួកឯងនៅទីនេះរមណីយដ្ឋានធំហើយទិដ្ឋភាពស្អាតមានការឆ្នៃប្រដិតការតុបតែងស្អាតផ្លែខូវីកឡៃដទៃមណ្ឌលកំសាន្តតាម lorry មានទីតាំងនៅជើងភ្នំបណ្ណន់ស្ថិតនៅក្នុងភូមិឈើទៀលខុំកន្ទឺ2ស្រុកបណ្ណន់ បច្ចុប្បន្នមណ្ឌលកសាន្តមួយនេះមានផ្ទៃដី8000ម៉ែត្រការ៉េដែលជាដីសហគមន៍ដោយមានសង់ផ្ទៅដៃសម្រាប់លោរីរົດប្រវែង5គីឡូម៉ែត្រនិងបែងចែកជា3ផ្នែកគឺផ្នែកលក់សម្បត្តិផ្លូវធ្វើដំណើរនិងសួនកសាន្តកត្តាដែលតេទីភ្នៅទេសចរឲ្យមកកសាន្តនៅរមណីយដ្ឋានកែឆ្នៃមួយនេះជាងគេគឺការធ្វើដំណើរគុយគុណទេសភាពវាលស្រែនិងសួនផ្កានៅតាមដងផ្លូវនៅលើលោរី មុនទៅដល់សួនផ្កាដែលជាកន្លែងអ្នកទេសចរនិយមសម្រាកលំហែកាយនិងថតរូបជាមួយនឹងសួនផ្កាចម្រុះពណ៌ជាប់នឹងទេសភាពជើងភ្នំពណ៌បៃតងចម្ពោះតម្លៃសម្បត្តិចូលទស្សនាចម្ពោះភ្ន يو ជាតិក្នុងម្នាក់12,000រៀលនិងភ្ន يو បរទេសម្នាក់6ដុល្លារនៅថ្ងៃសម្រាកចុងសប្តាហ៍ឬថ្ងៃឈប់សម្រាកបន់ប្របីនៃជាតិមានភ្ន يو ទេសចរមកកំសាន្តនិងប្រើប្រាស់សេវាកម្មលូរីនេះចន្លោះពី1,000អ្នកទៅ2,000អ្នកនៅក្នុងមួយថ្ងៃ ភ្នียวទេសចរម្នាក់ទៀតមកពីខេត្តបន្ទាយមានជ័យកញ្ញាធីតូតាឲ្យដឹងថាកញ្ញាមកលេងកំសាន្តនៅទីនេះ៤ដងមកហើយកញ្ញាបន្តថាតបិដ្ឋឡូរីជើងភ្នំបណន់ជាតំបន់ទេសចរកែឆ្នៃក៏ពិតមែនតែវាមានទេសភាពធម៌មជ្ឈិត្រជាច្រើននិងមានការរៀបចំផ្ល ্লাই ផ្លែកតែកចិត្តអ្នកទៅកំសាន្តមិនអោយធុញទ្រាន់នោះឡើយកញ្ញាថានៅពេលទំនេរពីការប្រកបការងារនាងតែងនាំឪពុកម្ដាយនិងបងប្អូនមកជិះឡូរីកំសាន្តព្រោះមានកន្លែងថតរូបស្អាតស្អាត នឹងមានភៀបងៃស្រុលសម្រាប់មនុស្សចាស់ដោយគ្រាន់តែអង្គុយមើលទិសភាពជុំវិញជើងភ្នំដោយមិនចាំបាច់ចំណាយកម្លាំងដើរឆ្ងាយនោះឡើយព្រះគណៈគ្រូតាច្រើនអ្នកហើយជាជាង10ឆ្នាំ2លានពេញពេញហ្មង lorry មានវត្តមាននៅលើទឹកដីនៃប្រទេសកម្ពុជាជាង80ឆ្នាំមកហើយកាលពីមុន lorry ជាប្រភេទយានចល័តប្របបោកជាមួយនឹងផ្លូវរត់ភ្លើងបើកាលណាមានរត់ភ្លើងឆ្លងកាត់គេត្រូវលើកក្រែរុស៊ីនឹងកង់នោះចេញពីផ្លូវ លូត្រារົດភ្លើងបေါ်ផត់ទើបគេដាក់ទៅវិញហើយបន្តដំណើរទៅមុខទៀតគេប្រើប្រាស់ឡូរីជាមធ្យោបាយដឹកជញ្ជូនសម្ភារៈស្រាលៗនិងឯវ៉ាន់ផ្សេងផ្សេងចំនួនកម្លាំងមនុស្សដោយពឹងផ្អែកទៅលើការរត់កាត់លើផ្លូវរត់ភ្លើងហើយក្រោយមកវាបានក្លាយជាយានសម្រាប់ដឹកអ្នកដំណើរវិញប៉ុន្តែដោយសារចរាចរណ៍ផ្លូវដាច់២ខេតបន្ទាយមានជ័យមកភ្នំពេញកាន់តែមមាញឹកទើបធ្វើឲ្យអាយុស្ម័យយានទូចនេះផ្ដោមកប្រើផ្លូវដាច់ដាច់ដោយឡែកវិញ ឡូរីបង្កើតឡើងពីគ្រឿងបង្គុំរួមមានក្រែរិស័យដែលមានទទឹងប្រមាណ2ម៉ែត្រកន្លះនិងបណ្ដាយប្រមាណ3ម៉ែត្រមានកង់ធ្វើពីដែកនិងមានម៉ាស៊ីនសាំងមួយសម្រាប់រុញឲ្យកង់មានចលនាទៅមុខដោយមានហ្វ្រាំងសម្រាប់ចាប់នៅពេលទៅដល់គោលដៅស្ថានភាពមណ្ឌលកសានឡូរីជើងភ្នំបាណន់លោកស້ອຍបូរ៉ាឲ្យនឹងថាអ្នកទៅជីឡូរីកសានភៀកច្រើនជាជនមរតេប្រសង់ នឹងចាស់ចាស់ដែលទៅធ្វើបុណ្យទៀននៅតាមវត្តនៅតំបន់នោះនៅរៀងរាល់ចុងសប្តាហ៍យ៉ាងណាលោកស្នាសំឲ្យមន្ត្រីទេសចរខេត្តចូលរួមពង្រឹងតំបន់ទេសចរមួយនេះបន្ថែមទៀតដោយប្រមូលអ្នកជំនាញបើកលោរីឬបង្ហាត់ជំនាញនេះទៅអ្នកដែលចង់ធ្វើការងារនេះ ពេលមានបងនឹងទីណក៏ឈប់ដ -st -stu ែរហើយឈប់តែប្រជាប្រជាជនវិញគឺក្នុងការបើកលូវវិញយើងនឹងលុបព្រិចខ្លាប់ហើយយើងធ្វើវាឡើងមុខយើងនឹងអាចទុកគ្នាចេះតែដើរបានទេតោះលោកយើងរៀនយើងគត់ពីខាតឲ្យស្ដតកន្លែងណាបានឡើងក្នុងមិនត្រូវមិនបាច់ស្ដតក្នុងនេះទៅមិនបាច់ទាំងណាបាទជុំវិញរឿងនេះប្រធានមន្ត្រីទេសចរខេត្តបាត់ដំបងលោកអ៊ុចអ៊ុំភីនីសារ៉ាប្រាប់វិទ្យុអាស៊ីសេរីថាភ្នឿទេសចរជាតិនិងអន្តរជាតិដែលមកកំសាន្តជិះលូរីនេះ មានចំនួនការឡើបន្ទបពីការរិះរេរាដាល់ជំងឺ Covid-19 បានថយចុះលោកថាក្រៅពីការផ្ដល់ការងារដល់អ្នកបើកឡូរីមណ្ឌលកសានមួយនេះបានផ្ដល់ការងារដល់អាជីវករកម្មករនិងមេគុទេសចរផងដែរលោកបន្តថាអាជ្ញាធរមូលដ្ឋានបានលើកយកប្រធានបតតំបន់ទេសចរមួយនេះមកពិភាក្សានិងផ្សព្វផ្សាយពីសក្តានុពលដើម្បីតេទាញឲ្យភ្ញៀវទេសចរមកកសាន្តកាន់តែច្រើនថែមទៀតហើយឥឡូវហ្នឹងគឺ ការិយាជុំនោះគឺមានដំណើរការបានលើកគូភីបានល្អជាទិទ្យាអាចចិញ្ចឹមអ្នកស្រុកនៅក្នុងហ្នឹងមួយចំនួនហើយអធិជនដែលរស់ទីមុខរបរនៅតាមផ្លូវហ្នឹងទាំងពីជិតទីរហូតដល់បណ្ណទៅទឹមួយទៅពីរហ្នឹងតែគាត់បានទទួលផលប្រយោជន៍ពីខ្លိုင်းហ្នឹងដែរតែកទៅនៅរឿងនេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកនៅក្នុងខេត្តបាត់ដំបងលោកយិនមេងលីយល់ឃើញថាមន្ត្រីទេសចរគូសហការជាមួយម្ចាស់មណ្ឌលកសានមួយនេះបន្ថែមដើម្បីបង្កើនអវ័យថ្មីថ្មីបន្ថែមទៀត លោកបន្តថាក្នុងនោះត្រូវមានការពង្រឹងសេវាកម្មតម្លៃអនាម័យនិងសុវត្ថិភាពបន្ថែមពីនេះលោកថាមន្ត្រីទេសចរត្រូវផ្សព្វផ្សាយតំរងទេសចរនេះឲ្យកាន់តែទូលំទូលាយជាងមុនដើម្បីតេញភ្នៅទេសចរមកកំសាន្តកាន់តែច្រើន ចឹងខ្លួនដែលជារដ្ឋតើមានទូននីតិក្នុងការធ្វើទៅខិតខំណាស្បផ្សាយវិនិតទៅលើសេវាផ្សេងទៀតវិនិតទៅលើបកឋានថវិកាអានោះគឺប្រទេសចរនោះវាអាចនឹងបានយុវអង្វែងពួកពួកយើងឃើញថាទេសចរជាវិស័យឧស្សាហកម្មមួយដែលគ្នាផ្សែងគឺងាយងាយក្នុងការរកចំណូលចូលចូលរដ្ឋចឹងយើងមិនត្រូវឲ្យវិស័យទេសចរដែលរស់រួចហើយនោះធ្វើឲ្យវាស្ឡាប់ទៅវិញទៅខិតខំយ៉ាងណាទៀតទាំងឯកជុំទាំងរដ្ឋទៅចូលរួមទាំងអស់គ្នាបាទរបាយការណ៍មុនទីទេសចរខេត្តបាត់ដំបងបង្ហាញថាភ្ន បានដើរលេងកំសាន្តនៅតាមរមណីយដ្ឋាននៅតំបន់កូនដៅទេសចរ20កញ្ញានៅក្នុងខេត្តនេះចាប់តាំងពីថ្ងៃទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2022នៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃជាតិរមណីយដ្ឋានទេសចរនៅក្នុងខេត្តបាត់ដំបងដែលភ្នឿទេសចរទៅកំសាន្តច្រើនជាងគេរួមមានក្រុងបាត់ដំបងរមណីយដ្ឋានភ្នំសំពើប្រាសាទបាណន់ប្រាសាទឯភ្នំរមណីយដ្ឋានអាងកំពីងពួយនិងមណ្ឌលកំសាន្តលោរីជើងភ្នំបាណន់ជាដើម និងខ្ញុំសូជីវីវិទ្យុអេស៊ីរ៉ីទីរដ្ឋធានី Washington នេតិសុខភាព យ៉ាងលោននៅជិតមេត្រីក្រសួងសុខាភិបាលរកឃើញជំងឺគុណឈាម71000ករណីក្ត្រឹមតាមខេត្តវិជ្ជការឆ្នាំ2022ហើយបានសំឡັບជីវិតមនុស្ស720នាក់ដែលភិជ្ជរានគឺជាកុមារករណីជំងឺគុណឈាមនេះគឺការឡើង710ដងបើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2021តើជំងឺគុណឈាមមានរោគសញ្ញាអ្វីខ្លះហើយគេអាចមានវិធីណាខ្លះដើម្បីបង្ការជំងឺមួយនេះ គម្រោងសុខភាពប្រចាំសប្តាហ៍នេះនាងខ្ញុំសូមរៀបការជួនបុស្ដាអំពីស្ថានភាពនៃជំងឺគុនឈៀមនៅកម្ពុជាដូចតទៅគ្រូពេទ្យជំនាញឯកទេសទូទៅលោកវេជ្ជបណ្ឌិតហៀងរតនាមានប្រសាសន៍ប្រាប់បច្ច័យស្រីថារោគសញ្ញានឹងអាការៈនៃជំងឺគុនឈៀមគឺគ្រុនក្តៅខ្លាំងចាប់ពី39អង្សាដល់40អង្សានិងប្រាថ្នាមបចុះកម្ដៅរយៈពេល2ឬក៏3ថ្ងៃហើយនៅតែមិនបាត់ លោកបាចាប់បន្ទាត់បន្តថាអ្នកជំងឺឡើងមុខក្រហមឈឺក្បាលឈឺសាច់ដុំនិងសន្លាក់ចង្ក ult ឬក ult រមាស់ស្បែកចិញ្ឈាមតិចតិចតាមច្រមុះនិងអញ្ចានថ្មិញឬក៏មានស្នាមជុំលើស្បែកជាដើមចាឆានច្បាស់ដល់ព្រៀងខ្មៃខ្មៃគុនឈាមចូលហើយខ្ញុំច្រើនទៅតាមពេទ្យទីពេទ្យរត់ហ្នឹងក៏ច្រើនដែរគឺច្រើនមែនតើគុនឈាមបាទជំងឺគ្រុនឈាមរោគសញ្ញាសំខាន់នោះគឺក្តៅ តែគេអាចឲ្យដូចជំងឺផ្សេងដែរក្រុមឈាមចាប់ពណ៌ខ្មៅក្ដៅឡើងខ្លាំងយូរហ្មង39 40ហ្មងហើយពេលក្ដៅនោះអត់មានសញ្ញាផ្សេងនោះទេអត់មានឈីកអីប្អូននិយាយមកហើយទេណាគាត់អាចក្ដៅខ្លួនខ្លាំងឈីកបាលត្រឡំណាហើយជំងឺក្រុមឈាមគឺអាចបង្កព្រោះក្នុងដំណើចិត្តគ្រប់ពេលពេលមានជំងឺក្រុមឈាមវាអាចធ្វើឲ្យយើងមានរលាកស្បារលាកពោះណាអញ្ចឹងពេលមានសង្ស័យតើគាត់មានជំងឺក្រុមឈាមឬក្ដៅខ្លួនខ្លាំងគួរទៅពេទ្យនៅតាមត្រង់ត្រូវណាពេលដែលក្ដៅខ្លួនក៏បកស្រាយតាមប្រទេសណា ជំងឺគ្រុនឈាមគឺជាជំងឺមួយប្រភេទដែលបង្កឡើងដោយការឆ្លងវីរុសរွ ջ ស្រាវនិងរាតត្បាតពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតដែលសារមូក្លាញីខាំជំងឺគ្រុនឈាមអាចបណ្តាលឲ្យគ្រោះថ្នាក់ដល់អាយុជីវិតបើសិនបានអ្នកជំងឺมันបានទទួលសេវាព្យាបាលត្រឹមត្រូវនិងទាន់ពេលវេលាជំងឺនេះអាចកើតឡើងលើមនុស្សគ្រប់វ័យជាពិសេសគឺកុមារតូចៗអាយុក្រោម5ឆ្នាំ ករណីខ្លះដែលសារជំងឺគុណឈាមចេញរោគសញ្ញាស្រាស្រាលគេអាចភាន់ច្រឡំថាជារោគសញ្ញាជំងឺក្រិនផ្ដាសាយធំទៅវិញក្រសួងសុខាភិបាលបានដឹងថាមូលហេតុនៃការកើតឡើងករណីជំងឺគុណឈាមនៅឆ្នាំ2022នេះគឺដោយសារភ្លៀងធ្លាក់ញឹកញាប់ខុសពីឆ្នាំមុននឹងទឹកជំនន់ដែលបណ្ដាលឲ្យទឹកដក់ច្រើននាំឲ្យកើតសម្បុកមូខ្លា មន្ត្រីជំនាញសុខាភិបាលបានរកឃើញជំងឺគុណឈាម71,000ករណីក្ត្រឹមដាមខែវិច្ឆិកាឆ្នាំ2022និងសម្រាប់ជីវិតមនុស្សចំនួន16នាក់ហើយដែលភ ieck ្រានជាកុមារអាយុក្រៅ15ឆ្នាំករណីជំងឺគុណឈាមនេះគឺបានកើតឡើងជាដបដងបើធៀបទៅនឹងរយៈពេលពីដោយគ្នការពីឆ្នាំ2021 លោកវេជ្ជបណ្ឌិតហៀងរតនាម្ចាស់ clinic មេតានៅរាជធានីភ្នំពេញឲ្យដឹងដែរថាជំងឺកូនឈាមគឺអាចកាត់ឡាងលើមនុស្សគ្រប់វ័យក៏ប៉ុន្តែការពីជាង10ឆ្នាំមុនគឺជំងឺកូនឈាមភ័យច្រានកាត់ទៅលើក្មេងតែប៉ុណ្ណោះលោកវេជ្ជបណ្ឌិតហៀងរតនាបញ្ជាក់អំពីមូលហេតុដែលជំងឺកូនឈាមបច្ចុប្បនកាត់ទៅលើទាំងក្មេងនិងមនុស្សចាស់កាលពី10ឆ្នាំមុននោះយើងឃើញភ័យច្រានបំផុតកាត់ទៅលើក្មេងទេ ព្រះដែលមានលំកាទាំងខ្មៃទាំងចាស់តែហេតុអីបានជាកាលពី4ដងឆ្នាំមុនកើតបើលឺខ្មៃឥឡូវមានកើតទាំងចាស់ដែរឥឡូវចាស់ក៏ច្រើនដែរពីព្រោះកាលមុនវាច្រើនកើតពីខ្មៃហើយខ្លួនឈាមមកជីវិតយើងកើត4ដងព្រោះមាន4ប្រភេទអញ្ចឹងពេលគាត់កើតមានខ្មៃក៏4ដងចាស់លែងកើតហើយអញ្ចឹងវិមុនអត់ទៅមានការការពារទេច្រើនខ្មៃនឹងកើតហើយអស់ហើយតែពេលឥឡូវទៅគាត់មានការការពារទៅគាត់កើតអត់ទាន់គ្រប់4ដងពេលចាស់ទៅក៏គាត់នៅតែអាចកើតខ្លួនឈាមបើបើសិនជាមូខាំអញ្ចឹង បានបកកើតបួនដងហើយលែងការទៀតហើយកសួងសុខាភិបាលបានបានដំモーមានដល់ក្រុមបណ្ដាយឬអាណាភិបាលឋាននៅពេលដែលកូនមានរោគសញ្ញាក្តៅខ្លួនខ្លាំងភ្លៀមភ្លៀមសូមគុំសាក់របងភិបាលអ្នកជំងឺដល់ខ្លួនឯងឲ្យត្រូវបញ្ញាប់នាំអ្នកជំងឺទៅរកសេវាពិនិត្យនឹងភិបាលរបស់រដ្ឋដូចជាមណ្ឌលសុខភាពនិងមន្ទីរពេទ្យដែលនៅជិតបំផុតជាបន្ទាន់មិនឲ្យយឺតជាង72ម៉ោងបន្ទាប់ពីក្តៅខ្លួនខ្លាំង លោកវិជ្ជបណ្ឌិតហៀងរតនាមានប្រសាសន៍បន្តថាដើម្បីបង្ការជំងឺគុណឈាមវិធីសាស្ត្រដែលមានប្រសិទ្ធភាពជាងទីបំផុតគឺការពៀកំអុយមុខខាំដោយគេសម្រាប់នៅក្នុងមុងចលក់ធ្នំព្រមទាំងថែទាំប៉ារវេនទៅជុំវិញផ្ទះកំអុយមានចំរុកមុខខ្លាដែលជាប្រភពនៃការចម្លងមេរោគគុណឈាមមុខខ្លានេះខាងវិញយកការទេតោះលខមិនមានកើត យើងជាការពីទៅដែលការប្រើការហើយដែលយើងវិញសុខបត្តិជំងឺនោះអាទឹកដក់កំប៉ុងនឹងទឹកដក់ជាមួយទេសម្បត្តិបារខានអនាម័យទៅពេលគេងចង់ក្នុងចិត្តចិត្តទៅយើងអាចប្រើលេកាពីនោះប្រដាប់ដេញនោះវាយនោះអីឥឡូវមានច្រើនអញ្ចឹងយើងការពីទៅណាបាទតាមប្រាំញើសួមជីវរតជាយមតែសាសុខភាពបើឡើយយើងឃើញជំងឺច្រើនមែនទែនកូវីតឥឡូវមានអត់ស្មារមានអីទៀតហើយយើងឃើញថាការសម្ឡងនោះត្រូវបំផុតតើតូវនឹងអនាម័យអញ្ចឹងយើងគួរសាប្រុងប្រយ័ត្នមកការអនាម័យឲ្យបាន ល្អយ៉ាងណាមានជីវិតអត់បានគ្រប់គ្រាន់មិនតែប៉ុណ្ណឹងជំងឺគ្រុនឈាមគ្មានវ៉ាក់សាំងសម្រាប់ចាក់ការពារនោះឡើយគឺមានតែការទប់ស្កាត់ទេដែលជាវិធីដ៏ល្អបំផុតกระทรวงសុខាភិបាលក៏បានអនុញ្ញាតដល់លោកញាធម៌មូលដ្ឋាន Menteri សុខាភិបាលឬអង្គភាពពាក់ព័ន្ធមេដាបៃតាមកចាស់ការរឋានតំណែងក្នុងកម្មគ ត្រូវចូលរួមថារក្សាបរិស្ថានស្អាតដើម្បីកម្ចាត់សម្ភារផ្សេងផ្សេងដែលដាក់ទឹកដូចជាសំបកកង់ឡានកំប៉ុងសំបកដូងនិងក្រឡោជាដាមដែលជាប្រភពកំណើតមូក្លាពីព្រោះថាមូក្លាចូលចិត្តបង្កកំណើតពងកូននៅក្នុងសំបកកង់រថយន្តនិងវត្ថុដាក់ទឹកសម្រាប់ប្រផាផាស់ផ្សេងផ្សេងទៀតដែលភ្នាក់ងារនៅតំបន់ការរឋានសំបក បន្ទាយពីនេះបរដ្ឋគ្រប់រូបត្រូវរស់នៅអនាម័យស្អាតល្អការពារកុំឲ្យមូខំដោយដេកក្នុងមុំទាំងយប់ទាំងថ្ងៃឆ្លាកសម្ពាព្បាក់ចិត្តចិត្តកុំឲ្យកុមារលេងនៅទីងងឹតនិងត្រូវបើកទ្វារបើកបង្អួចឲ្យមានពន្លឺថ្ងៃចូលគ្រប់ក្រាត់ក្រសួងក៏បានត្រៀមវិធីព្យាបាលដល់អ្នកជំងឺគុនឈាមដោយត្រៀមសារុម70000ផ្លោក ថ្នាំបាញ់អាបែកប្រមាណ400តោនដើម្បីប្រព្រឹត្តបង្ការនឹងទប់ស្កាត់ជំងឺគ្រុនឈាមក្រសួងក៏បានដាក់ចេញវិធានការមួយចំនួនដើម្បីជំរុញឲ្យមន្ត្រីសុខាភិបាលទាំង25រាជធានីខេត្ត ຈັດចែកផ្តល់សេវាសម្រាប់ព្យាបាលដល់អ្នកជំងឺគ្រុនឈាមនៅក្នុងមន្ទីរពេទ្យឯកបានល្អគណៈសេវាឯកជនតែគ្មានចំណេះដឹងគ្មានជំនាញនិងគ្មានសម្ភារៈឧបករណ៍ត្រឹមត្រូវសម្រាប់សេវាព្យាបាលដល់អ្នកជំងឺគ្រុនឈាមក្រសួងសុខាភិបាលមិនអនុញ្ញាតឲ្យព្យាបាលនោះឡើយហើយត្រូវបញ្ជូនអ្នកជំងឺទៅព្យាបាលនៅមន្ទីរពេទ្យរដ្ឋដែលនៅចិត្តបំផុត លោកលោណានៀងកញ្ញាអ្នកស្ដាប់ជំនួយមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអេស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជួនលោណានៀងនិងក្រុមគ្រូសាស្ត្រទាំងអស់សូមជួបប្រកបតនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎យើងខ្ញុំហើយសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អេស៊ីស្រីសូមអរគុណនិងសូមជម្រាបលា